បាទិញ្ញានាងឧតបាទិបញ្ញាឧតបាទិវិជ្ជាឧតបាទិអាឡោកោឧតបាទិតាំងខោបនិយាងតបខាងអរិយសច្ចាំងបរិញ្ញាយន្តិមេភិក្ខវេបុពេអនន្តសតេសធម្មេសច្ចៈខំឧតបាទិញ្ញានាងឧតបាទិបញ្ញាឧតបាទិវិជ្ជាឧតបាទិអាឡោកោឧតបាទិតាំងខោបនិយាងតបខាងអរិយសច្ចាំងបរិញ្ញាយន្តិមេភិក្ខវេបុពេអនន្តនុសតេសធម្មេសច្ចៈខំឧតបាទិញ្ញានាងឧតបាទិបញ្ញាឧតបាទិវិជ្ជាឧតបាទិអាឡោកោឧតបាទិឥទ្ធំតុកសមុទយោអរិយសច្ចៈនិមេភិក្ខវេបុពេអនន្តនុសតេសធម្មេសច្ចៈខំឧតបាទិញ្ញានាងឧតបាទិបញ្ញាឧតបាទិវិជ្ជាឧតបាទិអាឡោកោឧតបាទិតាំងខោបនិយាងតុកសមុទយោអរិយសច្ចៈបហាតបកនិមេភិក្ខវេបុពេអនន្តនុសតេសធម្មេឧតបាទិញ្ញានាងឧតបាទិបញ្ញាឧតបាទិវិជ្ជាឧតបាទិអាឡោកោឧតបាទិតាំងខោបនិយាងតុកសមុទយោអរិយសច្ចៈបហិណន្តិមេភិក្ខវេបុពេអនន្តនុសតេសធម្មេឧតបាទិញ្ញានាងឧតបាទិបញ្ញាឧតបាទិវិជ្ជាឧតបាទិអាឡោកោឧតបាទិឥទ្ធំតុកនិរោធោអរិយសច្ចៈនិមេភិក្ខវេបុពេអនន្តនុសតេសធម្មេសច្ចៈខំឧតបាទិញ្ញានាងឧតបាទិបញ្ញាឧតបាទិវិជ្ជាឧតបាទិអាឡោកោឧតបាទិតាំងខោបនិយានតុកនិរោធោអរិយសច្ចៈសច្ចិកាតាចន្ទិមេភិក្ខវេបុពេអនន្តនុសតេសធម្មេសច្ចៈខំឧតបាទិបញ្ញាឧតបាទិវិជ្ជាឧតបាទិអាឡោកោឧតបាទិតាំងខោបនិយាងតោកនិរោធោអរិយសច្ចំសច្ចកតំតិមេភិក្ខវេបុពេអនន្តនុសតេសធម្មេឧតបាទិញ្ញាណឧតបាទិបញ្ញាឧតបាទិវិជ្ជាឧតបាទិអាឡោកោឧតបាទិឥទ្ធំតោកនិរោធោទិមិតិបតិបន្ទាអរិយសច្ចំតិមេភិក្ខវេបុពេអនន្តនុសតេសធម្មេឧតបាទិញ្ញាណឧតបាទិបញ្ញាឧតបាទិវិជ្ជាឧតបាទិអាឡោកោឧតបាទិតាំងខោបនិយាងតោកនិរោធោទិមិតិបតិបន្ទាអរិយសច្ចំទិវេតបកនិមេភិក្ខវេបុពេសុទ្ធេសធម្មេសច្ចៈខំឧតបាទិញ្ញាណឧតបាទិបញ្ញាឧតបាទិវិជ្ជាឧតបាទិអាឡោកោឧតបាទិតាំងខោបនិយាងតោកនិរោធោទិមិតិបតិបន្ទាអរិយសច្ចំទិវេតបកនិមេភិក្ខវេបុពេអនន្តនុសតេសធម្មេសច្ចៈខំឧតបាទិញ្ញាណឧតបាទិបញ្ញាឧតបាទិវិជ្ជាឧតបាទិអាឡោកោឧតបាទិយានังเตวยานังสัจจังสัง